នឹងឯងដូចជារឿងមានច្រើនណាស់គណៈបរោះម្នាក់ដែលគេចាប់យកទៅបហាជីវិតហើយបាននាងសុលសាយកនំអន្សម4ទឹកមកផ្ទិលហ្នឹងទៅឲ្យបរិភោគគណៈដោយនឹកអណិតនឹកអណិតឲ្យធ្លាប់គាត់គ្នាច្បាស់លាស់ចិត្តដិតចាំទៅក៏ឲ្យឱកាសសុំឱកាសអំពីពេជ្ឈឃាតនឹងដើម្បីបានបរោះនឹងបរិភោគនំអីអីហ្នឹងហើយព្រះមហាមោគលាននិមន្តទៅប្រោសហ្នឹងមុនទៅបិណ្ឌហើយបរោះហ្នឹងគិតឃើញថាបរិភោគទៅក៏ស្លាប់ដដែលមានបានរស់នឹងបរិភោគអីចឹងទៅព្រះថេរៈមុនមកអញ្ចឹងក៏ដាក់បាទៅហើយព្រះមហាមោគលានក៏រៀបចំឆាន់នៅកន្លែងហ្នឹងទៀតដើម្បីឲ្យបរោះហ្នឹងឯងបានត្រេកអរឡើងហ្នឹងឯងបើតាមតែបុណ្យហ្នឹងណាអាចទៅឲ្យកើតឋានតាវតឹងណោះប៉ុន្តែវាមានចិត្តមកស្រឡាញ់នាងសុរសាចឹងវានឹកឃើញថាគេកូនក្មុំស្អាតភ្លឹងនៅក្រុងរាជគ្រឹះហ្នឹងហើយគេចេះមកធ្វើអញ្ចឹងគេអត់គិតថាអញហ្នឹងជាចោរគេចាប់មកបរាជជីវិតអីគេអៀនគេខ្មាស់គេមករាប់រួអីយើងចោរអីអញ្ចឹងគេអត់ដល់អញ្ចឹងទៅវាមានមនោសញ្ចេតនាស្រឡាញ់ចឹងស្រឡាញ់នឹងឯងដល់អញ្ចឹងវាកាត់ប៉ុនហ្នឹងព្រោះពេលវេលាដែលត្រូវកើតប៉ុនបន្ថែមប៉ុនប៉ុន្តែលោភៈវាដណ្ដើមពេលហ្នឹងណាវាចែកពេលហ្នឹងអាពេលសំខាន់ណាពេលសំខាន់ដែលត្រូវជ្រះថ្លារីករាយនឹងប៉ុនដែលព្រះមហាមុគលានអគ្គសាវកណាបានមកទទួលហ្នឹងណាប៉ុន្តែលោភៈវាដណ្ដើមពេលវេលាហ្នឹងអញ្ចឹងបានរំលឹកដូចញាតិញោមអបគុណចាស់និមន្តទៅជើញទៅធម្មយាត្រាអីនឹងចូលចេះជួយមើលថែចិត្តគ្នាកុំស្ដីកុំបន្ទោសអីឲ្យគ្នាវាព្រោះវាអាចអត់ធន់មិនបានអញ្ចឹងទៅវាតោមនោះវាតោះឆ្នាំងឆ្នាក់អីអញ្ចឹងទៅវារវល់រវល់តែឆ្នាំងឆ្នាក់អអន់ចិត្តទៅហើយមកពេលដែលត្រូវថ្វាយបង្គំទីកន្លែងព្រះអង្គត្រាស់ដឹងអីជាដើមហ្នឹងវាត្រូវពេលវេលានឹងបាបដណ្ដើមហើយតម្រំតែធូថយស្រាកស្រាមទៅត្រូវធម្មយាត្រាចេញទៅបាត់ហើយ2-3ថ្ងៃអីចឹងអាហ្នឹងឯងក្រណចង់លើកអញ្ចឹងគឺថាយើងនៅទីណាក៏ដោយពេលណាក៏ដោយជួយមើលថែរសាចិត្តគ្នាទៅចឹងដើម្បីថាឲ្យគ្រប់អង្គគ្រប់គ្នាបានសន្សំនៅបុណ្យកុសលជាទីពឹងឲ្យបានរួចផុតចាកទុកទៅព្រោះគ្រប់អង្គគ្រប់គ្នាត្រូវតែបានសម្រេចនៅការរួចផុតចាកទុកអត់មានត្រូវមកទទួលទោសតន់អីក្នុងវដ្តសង្សារអីទេពីព្រោះតាមពិតអត់មានអ្នកណាធ្វើកិលេសធ្វើខណ្ឌអីអីនឹងឲ្យខ្លួនឯងទេវាជារឿងវដ្តសង្សារអ្វីៗវាមានបច្ច័យឲ្យកើតឡើងយើងមិនគួរគិតដាក់ទោសតន់ឬក៏បៀតបៀនឲ្យអ្នកដទៃទទួលទុកទទួលលំបាករឿងអីរឿងអីទេអានឹងដោយសារថាតោសៈកើតឡើងទេដែលខឹងដែលស្អប់ទៅចង់ឲ្យគេទុកចង់ឲ្យគេលំបាកចង់ឲ្យគេវិនិច្ឆ័យអីអីហ្នឹងបានគេទុកបានគេលំបាកគេវិនិច្ឆ័យទៅអអទៅអីហ្នឹងអានឹងវាជាកិលេសក្នុងចិត្តរបស់យើងទេតាមពិតបើចិត្តនឹងប្រកបទៅដោយសម្មាទិដ្ឋិយល់ត្រូវមានមេត្តាចិត្តចម្រើនឡើងគឺគិតថាគ្រប់គ្នាត្រូវតែបានសម្រេចមគ្គផលក្នុងសាសនាគ្រប់គ្នាត្រូវតែរួចផុតចាកទុក
គឺថាវាត្រឹមត្រូវជាមួយគ្នានឹងបញ្ញាខន្ធហ្នឹងដែលវាអត់មានអ្នកណាធ្វើឲ្យខ្លួនឯងទេគ្រប់គ្នាត្រូវតែមានបញ្ញាឃើញបញ្ញាខន្ធហ្នឹងតាមសេចក្តីពិតមិនចាប់មិនប្រកាន់ថាជាទូខ្លួនហើយត្រូវបានរួចផុតចាកទុកវាសមតែអញ្ចឹងណាគ្រប់អង្គគ្រប់គ្នាហ្នឹងអាហ្នឹងដែលយើងបានកំណត់ទៅលើបញ្ញាខន្ធកំណត់ទៅលើនាមរូបទៅនៅពេលដែលមានសត្វថ្វាប់បញ្ញត្តិមានបុគ្គលមកជាអារម្មណ៍វាកើតមេត្តាករណាមានសមាធិធេប្រព្រឹត្តទៅដើម្បីជួយសង្គ្រោះគ្នាអញ្ចឹងហ្នឹងឯងហើយប៉ុន្តែឥឡូវវាត្រូវខាតបុណ្យបដិសន្ធិបានត្រឹមតែរុក្ខទេវតាទេអ្នកតោសហ្នឹងណាទៅគេសម្លាប់ទៅប៉ុន្តែប៉ុណ្្នឹងក៏បានទេរុក្ខទេវតាបដិសន្ធិដោយកុសលវិបាកហើយតិហេតុកៈទៀតមកនាំនាងសុលសាហ្នឹងចឹងនាងហ្នឹងនៅសួនច្បារស្រាប់តែមកធ្វើឲ្យងងឹតដោយរិទ្ធទេទេមានរិទ្ធទៅថ្វាយទៀនដល់ព្រះមហាមុគលៀនហ្នឹងគឺថាបុណ្យហ្នឹងកើតជារុក្ខទេវតាមានប៉ុន្តែមានរិទ្ធធ្វើឲ្យងងឹតស្រាប់តែភ្លឺស្វាងវិញបាត់នាងសុលសាម៉ែឪរយណាក៏មិនឃើញរយណាក៏មិនឃើញតែទៅទូលសួរព្រះមហាមុគលៀនព្រះអង្គទ្រង់ញៀនទៅដោយអនាគតังសញ្ញាញជ្រាបដោយទេពចក្ខុទៅញៀនអភិញ្ញាណាព្រះមហាមុគលៀនប្រាប់ថារាប់ពីថ្ងៃដែលបាត់ទៅដល់ថ្ងៃទី7ទៅចាំនៅវត្តវេលវ័នទៅនឹងឯងដល់អញ្ចឹងញាតិមិត្តអីទៅអ៊ូអរទៅបានអពឲ្យទេវបុត្រនឹងនាំមកចឹង7ថ្ងៃមនុស្សនាំមកមកដល់វត្តវេលវ័ននឹងឯងញាតិអីក៏អ៊ូអរសាកសួរទៅដឹងរឿងទៅថាអីអស្ចារ្យណាស់បរោះនឹងមិនដែលធ្វើបុណ្យអីសោះណាកូនសិទ្ធិទេហើយសែបគប់មិត្តភ័ក្រមិនល្អអ៊ូអរអីចឹងទៅរហូតដល់ទៅធ្វើចោលគេចាប់បានត្រូវប្រហារជីវិតនឹងឯងហើយមិនសមថាបានទៅកើតជារុក្ខទេវតាអីអីអញ្ចឹងប៉ុន្តែថាដោយសារបានថ្វាយទៀនដល់ព្រះមហាមុគលៀនអញ្ចឹងទៅក៏សរសើរព្រះមហាមុគលៀនជាស្រែបុណ្យជាបញ្ញាខេតហ្នឹងបានព្រះដ៏មានពភៈព្រះអង្គទ្រង់ប្រកាសសម្ដែងខេតោបមាអរហន្តោនេះនឹងឯងចឹងព្រះអរហន្តហ្នឹងឧបមាប្រៀបបីដូចជាស្រែហើយបាសកបាសិកាទេយុទេយិកាហ្នឹងដូចជាកសិករឯទេយវត្ថុហ្នឹងដូចជាពូជនឹងនៅក្នុងបីដកលេខ56ចាំចាប់ផ្ដើមដំបូងបងអស់ក្នុងពេទវត្ថុហ្នឹងហ្នឹងឯងយើងបើកមើលទៅក្នុង56ហ្នឹងខាងដើមហ្នឹងពេទវត្ថុហ្នឹងហើយញ៉ៃបកាសថាព្រះអង្គសម្ដែងហ្នឹងក៏ណាអញ្ចឹងគឺព្រះអង្គទ្រង់សម្ដែងទៅរុក្ខទេវតាហ្នឹងហើយនឹងនាងសុលសាហ្នឹងរួមដោយមហាជនទាំងឡាយហ្នឹងសម្រេចសោតាបត្តិផលទៅអញ្ចឹងនាងសុលសាជាមួយនឹងទេវបុត្រហ្នឹងក៏បានសម្រេចសោតាបត្តិផលទាំងហ្នឹងគឺថាទំនាក់ទំនងបានល្អដោយសារថាព្រះមហាថេរៈព្រះមហាមុគលៀននឹងហើយក្នុងសេចក្តីនឹងខ្ញុំកណាលើកឡើងដើម្បីបញ្ជាក់អំពីរឿងដែលថាអាការដែលយើងនៅមានបាបមានអកុសលអីអីក្នុងចិត្តសន្តានជាប្រកដីសពថ្ងៃនឹង
នឹងដែលធ្វើឲ្យបុណ្យកុសលដែលយើងបានបំពេញហើយនឹងមិនបានពេញបរិបូរអីទៅទេដោយសារថាពេលវេលាវាមានអកុសលកើតឡើងចឹងដោយថាយើងធ្វើបុណ្យរួចហើយចឹងទៅអត់បាននឹកត្រេកអររីករាយនឹងបុណ្យនឹងដោយអបរចេតនាអបរាបរចេតនាអីទេវល់រឿងអីរឿងអីអីចឹងទៅរហូតដល់តែធ្វើឲ្យបុណ្យដែលបានបំពេញហើយនឹងទៅជាអោមកៈទៅវាអត់ឧក្រិតព្រោះបុណ្យដែលទៅជាមហាកុសលឧក្រិតតេតួងនឹងអបរចេតនាអបរាបរៈនឹងឯងចែកជាអបរៈផងអបរាបរៈផងអបរៈគឺថាធ្វើរួចភ្លាមភ្លាមតាមក្រោយភ្លាមភ្លាមដល់អបរាបរៈគឺអបរៈហើយនឹងអបរៈប្រែថាក្រោយក្រោយអញ្ចឹងបានដូចថាមួយខែអីចឹងទៅមួយឆ្នាំអីចឹងទៅណានឹងដែលយើងត្រេកអរតែឆ្នាំមុនយើងបានធ្វើកឋិនឬក៏យើងបានកសាងកុសលាឬក៏យើងបានធ្វើបុណ្យអីអីចឹងអានឹងហៅអបរាបរៈចេតនាហើយកាលណាបើយើងត្រេកអររឿយរឿយតាមក្រោយអីចឹងមហាកុសលនឹងវាអុកកថកថាគឺបានដូចថាឧក្រិតបូកនឹងឧក្រិតនឹងឯងបូកចូលគ្នាអញ្ចឹងទៅវាទៅជាអុកកថកថានឹងឯងឧក្រិតនឹងបល័យហៅថាអុកកថាអញ្ចឹងទៅអុកកថាហើយនឹងអុកកថាអាអុពេញតួនឹងមកជាស្រៈអុទៅវាទៅជាអុកកថកថានឹងឯងគឺឧក្រិតហើយនឹងឧក្រិតបានអាចញ៉ាំងមហាកុសលនឹងឯងឲ្យបដិសន្ធិទៅវាមានកម្លាំងមានកម្លាំងជាតិហេតុកៈបដិសន្ធិនឹងឯងពេញអញ្ចឹងទៅណានឹងឯងហើយការដែលយើងនៅមានកិលេសនៅមានបាបអកុសលអីអីហ្នឹងវាធ្វើឲ្យបុណ្យកុសលហ្នឹងវាសោយជាអោមកៈអីអីចឹងទៅចឹងប៉ុន្តែដូចជាបរោះហ្នឹងតេតួងនឹងបដិគិអកៈដែលជាព្រះមហាថេរៈហើយទោះជាមានចិត្តស្រឡាញ់នាងសុរសាអីយ៉ាងណាមែនតែកំឡាំងភ្លាមភ្លាមដែលបានត្រេកអររីករាយនឹងព្រះមហាថេរៈបានគង់នៅឆាន់នៅក្នុងទីនឹងរំតែឆាន់រួចចិត្តច្រឡះម៉ោងអីទៅដែរនឹងឯងដល់អញ្ចឹងទៅចម្រើនសេចក្តីត្រេកអរប៉ុណ្ណឹងល្មមឲ្យបដិសន្ធិប្រកបដោយបញ្ញាបានចឹងនឹងបានជាអាចសម្រេចសោតាបត្តិផលនឹងនឹងគឺព្រះមហាមោគលានអនុគ្រោះកន្លែងហ្នឹងទទួលហើយអត់មានមុនចេញមកទេនឹងឯងទុកពេលវេលាឲ្យនៅត្រេកអររីករាយនឹងឯងហើយនឹងខាតខាតបុណ្យដោយសារស្រឡាញ់នាងសុរសាផងនឹងឯងល្មមតែថាឲ្យទៅកើតនៅក្នុងឋានតាវតឹងប៉ុន្តែថយមកត្រឹមរុក្ខទេវតាប៉ុន្តែបដិសន្ធិប្រកបដោយបញ្ញានឹងឯងឆ្លាតតាំងពីរឿងដែលថាបរិភោគធ្វើអីបរិភោគទៅគេសម្លាប់តដែលហ្នឹងអញ្ចឹងឲ្យទេអញ្ចឹងទៅនឹងឯងមានបញ្ញាយល់ដឹងកន្លែងហ្នឹងដោយពុទ្ធបរិស័ទយើងហ្នឹងស្ដាប់ធួររឿយរឿយគណាដែលស្ដាប់ធួររឿយរឿយអញ្ចឹងគឺថាអាចចេះដឹងរហូតមកដល់ថ្នាក់អភិនហបច្ចវេកណៈដល់ទៅថ្នាក់សតិប្បដ្ឋានវិបស្សនាទៀតក៏បានដែរបើដូចជាយើងមកកំណត់ដឹងបញ្ញខណ្ឌនេះអញ្ចឹងនឹងឯងទោះជាយើងនៅប្រកាន់ហួងហែងជាខ្លួនយើងក៏មុខតែត្រូវលះបង់ទៅដោយអំណាចនៃមជ្ឈិរាជនឹងឯងអញ្ចឹងគឺថា
យើងធ្លាប់បានស្ដាប់ធัวមកយើងពិចារណាជីវិតនឹងអនិច្ចំទុក្ខំអនត្តាហ្នឹងយើងរៀនលះបង់ដូចថាយើងបរិភោគធ្វើអីបើបរិភោគទៅស្លាប់តដែលហ្នឹងអាហ្នឹងពីរឿងនំសំ4ទឹកមួយផ្ទាល់ហ្នឹងយើងក៏ចេះគិតឃើញដែរប៉ុណ្្នឹងឲ្យជួបព្រះមហាថេរៈទៀតយើងមកឲ្យថ្វាយទៀនយើងមិនទៅបរិភោគអីទេបរិភោគទៅឲ្យរសប៉ុន្តែបើវាមិនរសស្លាប់ទៅបរិភោគទៅអីប៉ុន្តែដល់តែយើងមកពិចារណាបញ្ញខណ្ឌនេះទោះជាយើងប្រកាន់តែខ្លួនយើងក៏នៅតែស្លាប់អញ្ចឹងយើងរៀនលះបង់ឲ្យហើយរៀនលះបង់ហ្នឹងគឺមិនមែនយើងទៅធ្វើអត្តឃាតទេគឺយើងប្រើបញ្ញខណ្ឌហ្នឹងដើម្បីធ្វើទៀនសាសិលដັບពធួរចម្រើនភេវនាគឺថាបាននៅរស់ហើយកុំឲ្យបាបទៅដើមយកទៅប្រើកុំឲ្យបាបទៅដើមយកដៃយកជើងនឹងទៅធ្វើបាបកុំឲ្យយកមាត់ទៅនិយាយកុំឲ្យយកចិត្តយើងទៅគិតយើងទុកដៃជើងធ្វើបុណ្យផ្វាយបង្គំមេត្តាបិតាផ្វាយបង្គំពុទ្ធពធព្រះសង្ឃទុកវាចាយើងនិយាយពាក្យពិតពាក្យមានប្រយោជន៍ទុកចិត្តយើងគិតទៅដោយនេកមវិតកៈឬក៏ថាវិតកៈដើម្បីធ្វើកិច្ចការងារជាប្រយោជន៍ផ្សេងផ្សេងអាហ្នឹងឯងដែលយើងរក្សានៅជីវិតនេះដើម្បីយើងបូជាបរតនត្រៃក្នុងការដែលយើងត្រូវប្រើប្រាស់ជើងដៃហ្នឹងមិនមែនប្រើប្រាស់ដើម្បីហួងហែងទុកជាខ្លួនយើងទេគឺយើងប្រើប្រាស់ហ្នឹងប្រើប្រាស់ដើម្បីថាជារៀបជាធិមរណៈទៅវាមិនខាតណាវាមុខតែចាស់មុខតែឈឺមើលស្រឡាញ់ណាស់គ្រប់គ្រងណាស់ហួងហែងណាស់មានប្រាក់លុយកាក់សម្បត្តិសម្បូរផ្ទះសម្បែងភូមិមកគ្រឹះសម្លៀកបំពាក់បំបើមប៉ុន្តែរោគរលួយខាងក្នុងនឹងឯងក្រិនថ្លើមទៅមហារាជទៅអីចឹងទៅនៅតែខ្ទេចខ្ទីទៅចោលហើយយើងខំតែថ្នាក់ថ្នមអាចប្រកាន់អាចមើងងាយមើលថោកអ្នករតីអីអីចឹងទៅទៀតអញ្ចឹងគឺថាកុំឲ្យវាខាតចោលទៅអញ្ចឹងវាមុខតែជ្រាបជាធិមរណៈទេយើងប្រើណាប្រើណីណាប្រើណាប្រើណីអញ្ចឹងគឺថាបំណាច់នឹងចោលតដែលយើងមិនប្រកាន់ទុកធ្វើខ្លួនយើងឲ្យប្រសើរក្រំដើរទៅប្រមាថមើលងាយអ្នករតីអីអីទេគឺថាយើងប្រើប្រាស់ដើម្បីតែនឹងចោលនៅអត្តភាពនឹងតែប៉ុណ្ណឹងប៉ុន្តែយើងសម្រាប់បាននៅទៀនសិលភេវនីជាព្រហ្មយានសម្រាប់ឆ្លងទៅកាន់ត្រៃនាយនេះអត្តភាពនេះគ្រាន់តែដូចថាអ្វីដែលយើងជួលគេមកអញ្ចឹងណាដើម្បីយើងធ្វើកិច្ចការងារឧទាហរណ៍ថាត្រឹមតែកបិតបថៅតែប៉ុណ្្នឹងក៏បានដែរយើងខ្ចីគេមកជួលគេក៏បានដែរយកមកកាប់ឈើស្ងួតកាប់អាសីកាប់វួចងធ្វើក្បូនដើម្បីឆ្លងទៅកាន់ត្រៃនីអញ្ចឹងអាកិច្ចការកបិតបថៅហ្នឹងសម្រាប់ធ្វើក្បូនតែប៉ុណ្្នឹងទេរួចទៅយើងសងទៅគេវិញហ្នឹងឯងឲ្យទៅគេវិញយើងមានយកទៅត្រៃនីអីបានតែក្បូនយើងទៅយ៉ាងណាមិញអត្តភាពនេះណាគឺយើងសម្រាប់ប្រើប្រាស់ក្នុងការសាងក្បូនទៀនសិលភេវនីឆ្លងទៅកាន់ត្រៃនីគឺព្រះនិព្វានដោយការមិនប្រកាន់ហួងហែងទុកធ្វើជាខ្លួនយើងទេអត់មានគិតថាដើម្បីឲ្យខ្លួនយើងនឹងមានអីបានអីនឹងត្រៃអាយនេះទេហ្នឹងឯងក៏ដូចជាថាអ្នកដែលមានផ្ទះថ្មក៏ត្រូវទៅទៅអ្នកផ្ទះឈើក៏ទៅអ្នកផ្ទះស្បូវក៏ត្រូវទៅទៅអ្នកអត់ផ្ទះនៅក្រោមដើមឈើក៏ត្រូវទៅទៅ
នឹងឯងគឺត្រូវតែឆ្លងទៅដូច្នេះឲ្យតែធ្វើតែក្បូនទៅគឺសំខាន់ទានសិលភាវនាដែលយើងអត់បានតាំងចិត្តថានៅនឹងត្រើយអាយនឹងទេព្រោះត្រើយអាយនេះជាត្រើយរបស់មច្ចរាជចាំព្រះនិព្វានរួចផុតចាកជាតិជ្រាបជាតិមរណៈរួចផុតចាកទុកទោសទាំងពួងអត់លំបាកយើងទទួលបញ្ញខន្ធមកប្រកែប្រកាន់ចិញ្ចឹមទំនប់បំរុងអីហើយច្រឡំថាជាការចិញ្ចឹមខ្លួនយើងទៅទៀតនោះលំបាកណាស់ដោយការប្រកាន់នឹងតែលំបាកណាស់ខ្វល់ណាស់មនុស្សយើងនឹងតាល់តែអប់រំបញ្ញាទៅបានដឹងទៅអូបញ្ញខន្ធនេះជាភារៈធ្ងន់លំបាកហត់នឿយប្រកែប្រកាន់ទៅឆ្លោះទៅប្រកែកអីធ្វើដូចជាខ្លួនឯងនឹងប្រសើរក្រនបើណាស់តាមពិតគឺបញ្ញខន្ធទេដូច្នេះគឺថាដាក់ចុះបញ្ញខន្ធនឹងទៅមានចិត្តបង្អោនទៅកាន់ព្រះនិព្វានត្រើយនេះបានយើងសម្រេចក្បូននឹងអញ្ចឹងញាតិញោមបងប្អូនកូនចៅយល់ហើយណាគឺបញ្ញខន្ធនឹងយើងខំបំពេញទានសិលភាវនានឹងហើយបញ្ញខន្ធយើងអត់ប្រកាន់យល់ទៅទេយើងភាវនាទុកដាក់ក្នុងលោកនេះរបស់ក្នុងលោកនេះគ្រប់សភាវៈទាំងអស់ធ្វើកិច្ចនៃសភាវៈនឹងឯងទាំងនឹងគឺជំរឿណាពេលហ្នឹងគឺពេលជំរឿដល់យើងអប់រំតបឋានវិបស្សនាបានយើងយល់ថាគ្រប់សភាវៈទាំងអស់ធ្វើកិច្ចណាធ្វើកិច្ចនៃសភាវៈនោះគ្រប់យ៉ាងទាំងសោយសោកក៏មកពីទុក្ខវេទនាសុខវេទនានឹងឯងនឹងឯងសោយសោកទៅឲ្យដល់ទៅមានសេចក្តីទុក្ខផ្លូវកាយផ្លូវចិត្តអីនឹងយ៉ាងណាក៏វេទនានឹងធ្វើកិច្ចរបស់វេទនារលឹករឿយរឿយទាំងអាការឃើញក៏ចក្ខុវិញ្ញាណធ្វើកិច្ចឃើញអាការឮសោតវិញ្ញាណធ្វើកិច្ចឮនឹងឯងអាការចាំសញ្ញាធ្វើកិច្ចចាំរលឹករឿយរឿយអញ្ចឹងទៅបានដឹងថាគ្រប់សភាវៈទាំងអស់ធ្វើកិច្ចរបស់ខ្លួនអត់មានអីសម្រាប់ឲ្យយើងទៅចាប់យកថាជាកិច្ចរបស់យើងឬក៏ទៅស្អប់ទៅបន្ទុះទៅតោះទៅកើតទុក្ខជាមួយនឹងកិច្ចនៃសភាវៈទេគ្រប់យ៉ាងទាំងអស់សុទ្ធតែកិច្ចនៃសភាវៈធัวទេដោយអំណាចនៃសតិប្បដ្ឋានចម្រើនវិបស្សនាมันបានប្រកាន់ថាកិច្ចការនៅក្នុងលោកនេះជាកិច្ចការរបស់យើងទេវាត្រូវលះសកាយតិថិទៅទាំងដូច្នេះវាអត់កើតទុកវាអត់ទៅបន្ទុះថាណែមិនបានជាឃើញអញ្ចឹងមិនបានជាឮអញ្ចឹងមិនបានជាដឹងរឿងអញ្ចឹងអីអត់មានទៅកើតទុកទេពីព្រោះទាំងអស់សុទ្ធតែជាកិច្ចនៃសភាវៈធម៌ក្នុងជីវិតរាល់ថ្ងៃហ្នឹងអត់មានអ្វីដែលមិនមែនជាកិច្ចនៃបរមត្ថធម៌ក្នុងជីវិតរបស់យើងវាមានចិត្តចេតសិករូបទាំងមានតែប៉ុណ្ណឹងហើយគ្រប់រឿងរ៉ាវទាំងអស់ដែលយើងបានដឹងតាកតួងទៅនឹងចិត្តចេតសិកដែលដឹងរឿងហ្នឹងតែប៉ុណ្ណឹងឯងហើយចិត្តចេតសិកហ្នឹងធ្វើកិច្ចធ្វើនតិរបស់ខ្លួនមើលមើលយើងមានតតោះអីបើវាមិនមែនជាកិច្ចរបស់យើងផងហ្នឹងដូចដឹងក្តៅបកផ្លិតអីចឹងទៅលហើយលហើយទៅអាហ្នឹងកិច្ចរបស់កាយវិញ្ញាណទាំងធ្វើផោសនកិច្ចសតិរលឹកបានគឺអត់មានយើងអ្នកធ្វើកិច្ចដឹងក្តៅហ្នឹងទេគឺកាយវិញ្ញាណទេដែលធ្វើផោសនកិច្ចអាហ្នឹងគឺសតិប្រធានទាំងហើយយើងអត់មានតែប្រធានវានៅក្នុងសេចក្តីមង្គលថាដូចជាក្តៅស្អុះហ่าយើងហ្នឹងឯងអណ្ណងឯងដល់ទៅមានសតិប្រធានបានបរមត្ថធัวអាការដែលដឹងថោតថាពៈហ្នឹងហ្នឹងគឺថាកាយវិញ្ញាណឲ្យធ្វើផោសនកិច្ចហ្នឹងវាប្រកាសជាបរមត្ថមកវាអត់មានកុហកបព្វជិតបរោះស្ត្រីមនុស្សទេវតាអីទេអាការដឹងថោតថាពៈហ្នឹងគឺកាយវិញ្ញាណធ្វើផោសនកិច្ចវាដូចសោតវិញ្ញាណកំពុងលឺនេះអញ្ចឹង
និងសវនកិច្ចហើយអត់មានសតិប្បដ្ឋានគឺយើងអ្នកលើយើងអ្នកណាតែដល់មានសតិប្បដ្ឋានមិនមែនទេណាមិនមែនយើងទេសោតតែវិញ្ញាណនោះវាប្រកាសមកជាបរមត្ថធัวនឹងឯងគឺសោតតែវិញ្ញាណបរមត្ថធ្វើសវនកិច្ចកិច្ចលើអញ្ចឹងវាអត់មានខ្លួនយើងអីអ្នកលើអីផ្សេងទៀតទេហើយក៏មិនបានទៅប្រកាន់លើនឹងជាយើងដែរទូទៅគ្រប់សភាវៈទាំងអស់ទៅនេះឯងដែលពុទ្ធបរិស័ទយើងបានដឹងនៅអវិធមក្នុងជីវិតប្រចាំថ្ងៃបានដឹងនាមរូបចឹងទៅវាអត់ខ្វាយខ្វល់នឹងខ្លួនយើងដល់អញ្ចឹងអាការដែលប្រព្រឹត្តទៅតាមតណ្ហាត្រូវការអីបានអីដើម្បីឲ្យយើងបានហ្នឹងក៏វាកាត់បន្ធូរបន្ថយតាមហ្នឹងសេចក្តីទុកការខ្វាយខ្វល់នឹងជីវិតរស់នៅក៏វាធូរថយអស់ទៅព្រោះអ្វីៗវាសត្វតែជាកិច្ចនៃសភាវៈធម៌បងប្អូនពុទ្ធបរិស័ទឆ្ងាយចិត្តចាំចាំពាក្យនឹងឲ្យសិក្សាសន្តានាគ្នាទៅអ្វីគ្រប់យ៉ាងគឺជាកិច្ចនៃសភាវៈធម៌អានឹងឯងក្នុងជីវិតរបស់យើងអត់មានអីដែលសម្រាប់ឲ្យយើងបន្ទុះតោះកើតទុកមិនសុខចិត្តទេគ្រប់សភាវៈទាំងអស់គ្រាន់តែមិនចាប់ប្រកាន់យកធ្វើជាទូខ្លួនយើងជាកិច្ចជានទីរបស់យើងតែប៉ុណ្្នឹងទៅបានហើយនឹងឯងទោះជាសោយសុខក៏ដោយជារបស់ក្នុងលោកប៉ុន្តែសភាវៈដែលសោយសុខហ្នឹងសោយទុកក៏ដោយក៏ជាកិច្ចជាទូនទីនៃសភាវៈមានអីនៅណាទៅណាមកណាពេលណាសុទ្ធតែជាកិច្ចនៃបរមត្ថមានស្អីដែលយើងត្រូវសញ្ជប់សញ្ជឹងកើតទុកភ័យខ្លាចព្រួយបារម្ភរឿងនេះរឿងនោះអីសូម្បីតែវាមានការភ័យខ្លាចកើតឡើងក៏សតិរលឹកបានអាហ្នឹងកិច្ចនៃសភាវៈគឺវាធ្វើកិច្ចឲ្យព្រួយបារម្ភអញ្ចឹងទៅឲ្យតែមានសតិរលឹកបានមិនប្រកាន់ថាជាយើងគឺមានសេចក្តីសុខតាន់ពេលវេលាមានសេចក្តីសុខស្ងប់ដោយវិបស្សនាទៀតលក្ខតេបៃតេបាមោជាងមិនធម្មតាទេទាំងបាននៅបៃតេបាមោជាអមតੰតੰវិជាអ្នកតੰជាអមតៈរបស់អ្នកចេះដឹងក្នុងសបាយបដិបទាបដិបទាទៅកាន់ព្រះនិព្វានណាគ្រប់សភាវៈទាំងអស់វាជាកិច្ចរបស់បរមត្ថធัวដែលយើងធ្លាប់តែសម្គាល់ថាមានយើងរឿងរ៉ាវរបស់យើងយ៉ាងនេះមួយយ៉ាងនោះមួយវាស្ថិតនៅក្នុងអំណាចចំណងចង់បានយ៉ាងនេះចង់បានយ៉ាងនោះអីអីតាក់ទងនឹងអ្នកដតីរឿងរ៉ាវចំបោកចបល់ខ្វាយខ្វល់សិតទៅតាក់ទងទៅនឹងអ្នកដតីដើម្បីទ្រព្យសម្បត្តិដើម្បីលៀបយោក៏ដើម្បីប្រាប់ដល់អ្នកដតីបង្ហាញអ្នកដតីបង្អួតបង្អរអ្នកដតីព្រៀបផ្ទឹមជាមួយអ្នកដតីអាចនឹងថាត្រេកអររីករាយថាក្រាន់បើជាងគេគេឃើញណាខ្មាស់គេគេឃើញណាហើយសត្វតាកទួងនឹងអ្នករតីទាំងអស់រឿងទាំងអស់ហ្នឹងដោយសារសម្គាល់ថាមានយើងក៏ប៉ុន្តែដល់ទៅបរមត្ថធัวប្រកាសឡើងវាមានទៅវិធ័យចិត្តដឹងអារម្មណ៍ដល់ទៅមិនប្រកាន់វិធ័យចិត្តនឹងថាយើងហើយវិធ័យចិត្តនឹងវិធ័យចិត្តអីក៏បានដែរឲ្យតែប្រកាសជាបរមត្ថមិនមែនយើងហើយបរមត្ថធ្វើកិច្ចរបស់បរមត្ថធัวតែប៉ុណ្្នឹងទេកុសលាធម្មាអកុសលាធម្មាអព្យាកតាធម្មាមានស្អីដែលធម្មានឹងជាយើងក្នុងជីវិតប្រចាំថ្ងៃទៀតមានអីត្រូវតោមនោមានអីត្រូវកើតទុកមានអីត្រូវបន្ទុះនេះឯងដែលមានសេចក្តីសុខស្ងប់ក្នុងមជ្ឈមបដិបទាផ្លូវកណ្ដាលអវិជ្ជានឹងតោមនោអាតាបៃសម្បជាណូសតិមាវិន័យលោកេអវិជ្ជាតោមនោសੰងប្រទៅដោយតបៈធัวដឹកនៅកិលេសដោយសតិសម្បជាញ្ញៈនឹងឯងក៏បានមានមជ្ឈមបដិបទាកណ្ដាលអវិជ្ជានឹងតោមនោនឹងខ្ញុំណាបានចូលរួមជាមួយគុណចាស់អនុមោទនីនៅក្នុង
បនកតញ្ញូតាធัวនឹងជាធម្មទានចំក្រោយដោយអភិធម្មដោយបរមត្តធัวក្នុងសតបដ្ឋានវិបស្សនាប្រព្រឹត្តទៅក្នុងការអប់រំចម្រើនសិលសមាធិបញ្ញាជាក្បូនជាភេត្រាជាអនុត្តរសង្គមវិជ្ជយានជាពិជ័យសង្គ្រាមដែលអញ្ញតតថជាយ៉ាងជាយ៉ាងតេមានតែជ័យជំនះម្យ៉ាងប៉ុណ្ណោះដែលប្រព្រឹត្តទៅដើម្បីរួចផុតចាក់ទុកទាំងពួងទាំងសូមអនុមោទនាណាដោយក្តីជ្រះថ្លាខ្ញុំណាបានចូលរួមបន់មួយម៉ោងទាំងណាសំគួរតាមពេលវេលាហើយទុកដាក់ប្រាក់បុជាវត្ថុទេសនាចូលរួមបន់ជាមួយគុណចាស់មានធម្មទានភៅអីផងបាសិកាហេងបរិយនិងកូនបកើតកូនភាសាក៏ថ្ងៃហ្នឹងរួមដំណើរទាំងបាន50ដុល្លារបាទសក់សំអឿនចន្ទាព្រមទាំងបត10ដុល្លារបាសិកាពុទ្ធវិហើយនឹងក្រុមគ្រួសារ10ដុល្លារបាសិកាបុផាសុគាហើយនឹងបត់10ដុល្លារបាសិកាជួនត្រីអ្នកម្ដាយនិងកូនចៅ10ដុល្លារពុទ្ធបរិស័ទរួមដំណើរ90000ចឹងហើយបាសិកាកូនពៅស្ដាប់ធัวតាមពេចបុជាពធัว250000ចឹងហើយនឹងបច្ច័យ4លោកគ្រូសម្រាប់ថ្ងៃនេះ500000ផងដែរណាអាធុកសាធុកទាំងបានបច្ច័យ4ចូលបន់ជាមួយប្រគុណចាស់ហើយពុទ្ធបរិស័ទ810000ទាំងហើយបច្ច័យ4លោកគ្រូ100ផងដែរអញ្ចឹងបានបច្ច័យ4 900000ណាប្រគុណចាស់ណានេះ50នេះ100 90ណាហើយអញ្ចឹងរួមដោយពុទ្ធបរិស័ទក៏ណានៅនេះនេះណែ5 6 7 8 9 9 90ដុល្លារហើយនឹង100000នឹងបានច្រើនណាបានទាំងអស់នឹងសរុបទៅ2លានណាហ្នឹងហើយហ្នឹងហើយ2លាន2លានមានតែលើសគណៈពួកពុទ្ធបរិស័ទ81ហ្នឹងហើយបន្ថែមបាសិកាហេងបរិយនឹងកូនទៅ50ដុល្លារទៅមកលានបាត់ហើយកណាហើយដៃឡាយខ្ញុំកណាយណាឥឡូវ90ហើយហើយថែមឡើងថឹកទៀតណា40ដុល្លារនិង90000ទៀតកណាចាំទាំងអស់បានជាង2លានទាំង2លានចូលរួមមួយគុណចាស់ដោយថាបតិអនុគ្រោះគុណចាស់មុនចាត់ចែងក្នុងពិធីបន់នឹងថាធ្វើអីទៀតធ្វើអីទៀតតាមតែគុណចាស់ចុះក្នុងអមិសទានធម្មទានរភើធัวអីទាំងអស់ដោយក្តីជ្រះថ្លាការសម្ដែងពធัวក៏សំគួរនៅពេលវេលាសូមពុទ្ធបរិស័ទបងប្អូនកូនចៅបរិស័ទទាំងអស់គ្រប់គ្នាដោយអំណាចនៃការដល់បរតនត្រ័យហើយនឹងបន់កសលទំនុកបម្រុងបានជារង្វាន់នៅមានជីវិតជីវាគង់ប្រជញ្ញរស់នៅដល់សប្ដងៃក៏ឧបនិស្ស័យនឹងបានបន្តទៅថ្លៃថ្លាគុណានុភាពនៃសេចក្តីជ្រះថ្លាក្នុងពុទ្ធពធប្រសង់ដំណប់បំរុងបំរើមេត្តាបិតាក៏បានជាចំនួនជូនជាបច្ច័យឧបនិស្ស័យសម្រាប់លោកកតរៈធัวទាំងសោតាបត្តមៈសោតាបត្តផលសក្កទាគេវិមៈសក្កទាគេវិផលក្នុងសពតិសួរទេវលោកព្រហ្មលោកអនាគេវិមៈអនាគេវិផលឲ្យសម្រាប់ព្រះរហັດបរិនិព្វាននៅក្នុងសពតិភពនោះឯងកំបីក្លៀងក្លៀតคล้ายជាប្រការៈដល់តៃឡើយតាមមកគេ